Hai sự đây đồngគ្នាខ្ញុំបាទ Dolphin ហើយថ្ងៃនេះចូលមកធ្វើការចែករំលែកទាក់ទងពីរបៀបក្នុងការ backup sticky note ដែលមាននៅលើ Windows 10 អូខេអញ្ចឹងជាដំបូងអ្នកទាំងគ្នាចូលទៅកាន់ My Computer របស់យើងណាអូខេបន្តមកទៀតធ្វើការទៅសូណាបង្ហាញនៅ folder ដែលវាលាក់ដែលយើងចូលទៅកាន់ folder option នេះមកត្រង់ view option ជ្រើសរើសយកដាក់ tick ទាំងអស់ត្រង់កន្លែងដែលដោះគ្រីសហ្នឹងណាបាទហើយចុចពាក្យថាអូខេបន្តមកទៀតយើងចូលទៅកាន់ folder មួយឈ្មោះថា user តើយើងស្វែងរកឈ្មោះ user របស់យើងណាគឺ user របស់យើងឈ្មោះគេនេះឈ្មោះ user របស់យើងឈ្មោះ Del ណាបាទបន្តមកទៀតយើងចូលទៅកាន់ file មួយឈ្មោះថា API data ណាអូខេយកពាក្យថា local គេយើងរកពាក្យថា package អូខេ local យើងរកពាក្យ local ហើយយើងរកពាក្យថា package ណាយើងរកទីតាំងនៃ sticky note របស់យើងគឺ Microsoftបាទ sticky note ហ្នឹងណាកន្លែងហ្នឹងណាបាទទៅចុច double click លើពីរដងមកបន្តមកទៀតយើងចូលទៅក្នុង template បាទនេះគឺជា file backup ដែលមាន sticky note របស់យើងហ្នឹងណាយើង copy ពីទុកទៅដើម្បីរក្សាវាទុកនៅពេលដែលយើងធ្វើការ format ហើយវានឹងបាត់ហើយយើងអាច copy វាទុកដើម្បីធ្វើការ backup លើក្រោយទៀតនេះគឺជា sticky note របស់យើងណាបាទអញ្ចឹង sticky note របស់យើងអញ្ចឹងនៅពេលដែលយើងឈូស Windows ទៅគឺវាបាត់អស់ហ្មងណាយើងចាប់ដើម copy file ពីរហ្នឹងមកបើខ្ញុំមកស្ដាំយកពេលតែ copy អូខេតមកទៀតខ្ញុំចូលទៅកាន់ទីតាំងណាមួយដែលខ្ញុំធ្វើការ backup ហើយយើងអាច folder ហ្នឹងយើងអាច rename វាទៅដើម្បីងាយស្រួលក្នុងការចំណាំខ្ញុំសរសេរឈ្មោះថា sticky note ណាយើងសេមិនគេបានណាយើងសេណាឲ្យតែយើងស្រួលចំណាំខ្លួនយើងណាតបមកទៅយើងចាប់ដើមធ្វើពេលយើងទៅឡើង Windows រួចហើយយើងអាចធ្វើការ format វាហើយយើង copy ចូលទីតាំងដើមជាការស្រេចអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះហើយកុំភ្លេច comment បញ្ចេញជា comment យោបល់ហើយសូមជួយចុច like and subscribe ដើម្បីកុំឲ្យខកខាននៅវីដេអូបន្តទៀតហើយខ្ញុំ Dolphin នឹងជួបអ្នកនរគ្នានៅវីដេអូបន្តសូមអរគុណសូមជម្រាប